ចាខាងអូនគាត់បាន comment ថាកតុយថ្លែនតិចតិចមិនទាន់មានអាការៈធ្វើទុកអ្វីឡើយចាអូនបើយើងដុសកតុយថ្លែនតិចតួចទឹកតែដុសថ្មីថ្មីចាវាអត់ទាន់រីករាលដាលខ្លាំងណាគឺអត់មានអាការៈធ្វើទុកទេអូនចាអ្នកខ្លះក៏គាត់មានអាការៈធ្វើទុកម្ដងម្កាលដែរដូចជារកម្មដូចជាចាក់ចាក់នៅក្នុងភ្នែកតែវាមិនញឹកញាប់ទេតែកាលណាកតុយថ្លែននឹងវាដុសរាលដាលចាក់ក្របលើភ្នែករបស់យើងខ្លាំងទៅខ្លាំងទៅអូនវាជាមិនផុតទេនឹងមានអាការៈធ្វើទុកក្តៅក្នុងភ្នែកចាក់ចាក់ក្នុងភ្នែកដូចមានក្របខ្សាច់ចូលរកម្មរមាស់ចុះខ្សោយព្រិលភ្នែកស្វាងភ្នែកចាញ់ពលឺចឹងណាចាអញ្ចឹងការដែលអូនមានបញ្ហាកតុយថ្លែនតិចតួចអញ្ចឹងការប្រើប្រាស់នៅផលិតផលខាងបងគឺក៏វាជួយឲ្យបាត់លឿនដែរអញ្ចឹងអូនអាចតំណងចាកំងយកទៅប្រើប្រាស់បានតនៅតិចតួចចាចឹងអាចតាក់ទងមកខាងបងបានចាចូលទៅក្នុង chat TikTok ឬក៏តំណងមកលេខ068 55 30កុដ9កុដឬក៏លេខ07កុដ26 46 62ចាលេខនឹងមានភ្ជាប់ Telegram add chat ក៏បាន call តែម្ដងក៏បានដែរចាសូមប្រឹក្សាលម្អិតបន្ថែមតិចទៀតដើម្បីឲ្យដឹងកាន់តែច្បាស់ថាតើកម្រិតតិចតិចហ្នឹងវាមានស្ថានភាពត្រឹមប៉ុន្មានដើម្បីងាយស្រួលរៀបចំផលិតផលឲ្យយកទៅប្រើប្រាស់ត្រូវប្រើមួយមុខឬក៏ពីរមុខចាហ្នឹងគឺខ្ញុំដាក់ទៅតាមស្ថានភាពជាក់ស្ដែងចាអញ្ចឹងអូនតាក់ទងមកតាមនឹងបានចាអរគុណ។